ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំនឹងនិទានរឿងឲ្យបងស្ដាប់ក្រុមចំណងជើងថារឿងកូនសរសៃទីណូថ្ងៃអាទិត្យមួយកូនសរសៃទីណូបានទៅលេងផ្ទះកូនខ្លាឃ្មុំតូតូទីណូទីណូឃើញតូតូកំពុងរត់លេងយ៉ាងសប្បាយជាមួយប្អូនរបស់គេទីណូក៏រត់សំដៅទៅរកពួកគេទាំងពីរនាក់តូតូទទួលមុតយ៉ាងរីករាយពេលនោះទីណូឮសំឡេងស្រែកហៅអើយតូតូមកនេះមួយផ្លែតទីណូសួរតូតូតើនរណាគេហៅឯងតូតូឆ្លើយគឺជាតាខ្ញុំគាត់កំពុងធ្វើទួងឲ្យពួកខ្ញុំប្រហែលជាគាត់រកខ្ញុំឲ្យជួយហើយប៉ុន្តែយើងលេងបន្តិចទៀតសិនទីណូមិនរអទេគាត់រកឯងប្រកាសជាមានការអ្វីហើយទៅយើងប្រញាប់ទៅជួយគាត់ទៅតើរឿងទីនេះគឺចង់ទូមានពីអ្វីដល់បងប្អូនបងប្អូន1កុំពន្យាពេលកិច្ចការដែលប្រចាំ2ការបង្កើតទម្លាប់ដំអកពន្យាពេលម្ដងនឹងធ្វើឲ្យយើងយឺតអស់មួយជីវិត3អ្នកត្រូវដឹកនាំទម្លាប់កុំឲ្យទម្លាប់ដឹកនាំអ្នកសូមអរគុណបងប្អូនបងប្អូនជួយចុចរីកទីខ្ញុំសូមបងប្អូនជួយចុច Subscribe មិនណាមួយផងបាយ